នុស្សាវរីយ៍ច្រើនរាប់មិនអស់តែចុងក្រោយមកមកជាសម្រាប់ចិត្តថាលីអូនលីទៅទាំងគ្មានស្រណោះសន្យាជាមួយបងតើត្រឹងទៅណាការបន្តប៉ាក៏បានដឹងរឿងហើយហើយគាត់ថាម៉េចគាត់ថាគាត់មិនអាចទទួលយកអូនបានទេចុះបងឯងសម័យចិត្តថាម៉េចបងច្បាស់ជាតាមពួកគាត់ដែរបងឯងតាមពួកគាត់អញ្ចឹងហ៎ណែស្ដាប់បងសិនបងមិនអាចចោលពួកគាត់បានទេចូលឲ្យយើងតស៊ូប្រហែលឆ្នាំកន្លងមកបងគេខ្ញុំគិតមិនស្ដាប់បងសិនតាំងចិត្តស្ងប់នោះណែបងគឺកូនប្រុសទម្លាក់គាត់សម្រាប់គាត់បងសំជិបអត់ពីបងទៅបងមិនដឹងថាពួកគាត់គិតយ៉ាងម៉េចទេជប់យំរឹងពងឡើងជប់យំបងកុំទៅបានអត់ខ្ញុំសុំបងខ្ញុំកុំទៅបានអត់ណាខ្ញុំធ្វើអញ្ចឹងបងមិនអាចចោលពួកគាត់បានទេយើងចែកផ្លូវគ្នាទៅបងកថាពេលនេះពីមិនតន់ហូបពេលសម្រាប់ពួកយើងបែកគ្នាទៅមកឲ្យសម្រេចចិត្តច្បាស់ហើយអូនសូមជូនពរជូនពរនារីថ្មីជាមួយនឹងបងសូមឲ្យបងបានក្តីសុខហូនស្រឡាញ់បងខ្លាំងណាស់ស្រឡាញ់ស្មារតីជីវិតអរលេបងកូនស្រីពុកម៉ែជីវិតតស៊ូក្នុងនាមជាកូនស្រីរស់នៅជាក្មេងកំព្រាគ្មានឪពុកម្ដាយចិត្ត20ឆ្នាំហើយហេតុអីក៏កូនសម្រេចចិត្តបែបនេះព្រោះតែបរោះម្នាក់កូនអត់ព្យាយាមអីកូនអត់ព្យាយាមធ្វើគ្រប់យ៉ាងតែកូនអត់អាចទេនេះជាជំនឿចុងក្រោយសម្រាប់កូនពុកដែលចាំបានថាកូនបានសន្យាថានឹងខ្លាយខ្លួនទៅជាមេធាវីចិត្តធរចូលរួមជួយសង្គមជាតិតើកូនចាំបានទេថ្ងៃដែលកូនយំអោបសពពុកហើយនឹងម៉ែគ្រោះថ្នាក់ចរាចរណ៍ដោយអំពើអយុត្តិធម៌នៅក្នុងគ្រួសារយើងនោះតើកូនចាំទេពុកម៉ែសង្ឃឹមថាកូននឹងសម្រេចចិត្តសារជាថ្មីដើម្បីអនាគតរបស់កូនពុក